ើពេលស្នាគេចាប់ហើយបំបែកចេញពីជីវិតតើប្រុសមួយណាដែលថាមិនស្រដួងចិត្តស្រីស្នេហ៍ក្បត់មិនអាណិតលួចផិតជាមួយប្តីគេតើជានិស័យស្រីមេអំបៅលេចគ្រាកាលជាដង្កូវឥឡូវដល់ស្លាប្រឹមប្រៃឆ្ងល់ប្រមុខក្រាស់ខ្វះណាំងក្នុងលោកនេះស្រីកិត្តិយសបន្សំប្រប្រៃមានស្រីក្បត់ចិត្តប្រពន្ធអូនទៅចង់បងចិត្តហើយបងនិងគ្មានវាសនាប្រងថ្មីមានប្រាំងច្រវាំងបនសាំងតនហាព្រោះបងគ្មានទេដុល្លារមានតែស្នេហាស្មោះស្មោះបងហូរទឹកភ្នែកស្រែកប្រាប់បេះដូងម្តេចក៏ចិត្តស្រីមានស្មូនលេចកាលពីគ្រាក្រក្រៃចោលមងកំឡោះលួចស្នេហ៍ប្តីអ្នកដតីមិនខ្លាចសង្គមជាស្ដីគ្មាននៃអ្វីជំទាវអត់ក្រិតមានប្រាំងច្រវាំងបនសាំងតនហាព្រោះបងគ្មានទេដុល្លារមានតែស្នេហាស្មោះស្មោះបងហូរទឹកភ្នែកស្រែកប្រាប់បេះដូងម្តេចក៏ចិត្តស្រីមានស្មូនភ្លេចកាលពីគ្រាក្រក្រៃចោលបងកំឡោះលួចស្នេហ៍ប្តីអ្នកដតីមិនខ្លាចសង្គមជាស្ដីគ្មាននៃអ្វីជំទា